ូមអបអរសាទរអស់ពីតែឡើងនៅមួយបងណៃបើសិនជាខ្ញុំឡើងទៅម្នាក់ឯងក៏ខ្ញុំអត់ស្វែងចិត្តដែរក្នុងចំណោមអ្នកទាំង4នឹងត្រូវមានម្នាក់ចាក់ចេញពីក្នុងកម្មវិធីរបស់យើងនេះពេលបន្តិចទៀតនេះនៅខាងលើយើងមានបេក្ខជនចំនួន7នាក់ដែលចូលជាបេក្ខជន Top 10ហើយអ្នកដែលទី8និងទី9គឺគាត់ប្រកាន់អ្នកចូល Top 8និង Top 9អញ្ចឹងខ្ញុំកាន់តែបោកគួរខ្លាំងទៀតកាឡាត់និងម៉ាលីនសូមអបអរសាទរអស់ពីតែចូលទីស្គមស្ដាយតែខ្ញុំជាជាទីអត់គូស្ទេតែពីបានកាន់តែគ្នាឡើងមកទីកន្លែងសវត្ថិភាពមានឈ្មោះខ្ញុំឲ្យបងដាឡៃអារម្មណ៍ខ្ញុំគឺរំខើបខ្លាំងនៃសារតែកូនដំរបស់ខ្ញុំសំហានទី1របស់ខ្ញុំគឺធ្វើមិនចូលតែដល់ថប់ខែហើយទី2ទៀតហ្នឹងគឺខ្ញុំសប្បាយខ្លាំងនៃសារខ្ញុំអាចឡើងទៅលើមួយបងដាឡៃបើមិនជាខ្ញុំឡើងទៅម្នាក់ឯងក៏ខ្ញុំអត់ស្វែងចិត្តដែរ